ต่อสู้ชีวิตយើងប្រឹងប្រែងអស់លទ្ធភាពតស៊ូឲ្យអស់អាហ្នឹងมันមានន័យណាបងប្អូន so diligence is the mother of luck វិរិយភាពសេចក្តីព្យាយាមមោះមុតគឺជាមាតានៃសំណាង I am a great believer in luck ខ្ញុំគឺជាអ្នកដែលជឿងប់ស្រុបនៅក្នុងរឿងសំណាង I find that ខ្ញុំក៏រកឃើញថាឬក៏ខ្ញុំយល់ថា the harder I work ខ្ញុំកាន់តែខំប្រឹងប្រែងធ្វើការ the more I have of it ខ្ញុំកាន់តែមាន You can't let your failures define you អ្នកមិនគួរបណ្ដោយឲ្យភាពបរាជ័យ define you កំណត់ជោគវាសនារបស់អ្នកថាចប់ត្រឹមនឹងទេ You have to let them teach you អ្នកត្រូវតែយកអបរាជ័យទាំងនោះឲ្យវា teach you មកបង្រៀនអ្នកវិញថាហេតុអីបានវាខុសចេះ You have to let them show you អ្នកត្រូវតែអនុញ្ញាតឲ្យអាភាពបរាជ័យនោះវាបង្ហាញអ្នក what to do នៅអ្វីដែលត្រូវធ្វើ differently next time ឲ្យខុសពីមុននៅពេលក្រោយលើក្រោយកុំឲ្យធ្វើចឹងទៀតកុំឲ្យខុសចឹងទៀតបាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តទៀតហើយខ្ញុំដាក់ចំណងជើងថាសំណាងគឺចេញពីការកសាងណាបងប្អូនពីសាងសមត្ថភាពអញ្ចឹងសម្រាប់បងប្អូនយើងដែលមានសិភៅ clear សន្ទនាពិសេសនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី292ណាយើងរៀនបន្តទៀតអញ្ចឹង quote ហ្នឹងគឺនៅក្នុងសិភៅហ្នឹងយើងដល់វគ្គរៀន quote ហើយបងប្អូនដែលអត់ទាន់មានសិភៅអាច inbox នៅទៅ Facebook ដេករៀនហើយបានយើងជួយជាវសិភៅម្នាក់មួយក្បាលជាការគ្រប់គ្រងស្នាដៃលោកគ្រូធ្វើមេរៀនល្អៗណាបាទអូខេអញ្ចឹងclear ដំបូង quote ដំបូងនៃយើងថ្ងៃនេះយើងរៀនពាក្យថាវិរិយភាពគឺជាមាតានៃសំណាងបាទវិរិយភាពគឺជាភាពក្លាហានភាពប្រឹងប្រែងតស៊ូណាយើងអានថា diligence is the mother of luck ចឹងពាក្យថា mother ទីនេះគឺយើងសំដៅដល់មាតាភាពជាធំណាបងប្អូនចឹង diligence ប្រែថាសេចក្តីព្យាយាមការតស៊ូមុះមុតចឹង diligence is the mother of luck យើងប្រែថាវិរិយភាពគឺជាមាតានៃសំណាងបងប្អូនដែលចង់ឲ្យជីវិតខ្លួនឯងមានសំណាងកាន់តែច្រើនខំប្រឹងឲ្យអស់ពីសមត្ថភាពបាទតែការខំប្រឹងរបស់យើងគឺជាវិរិយភាពគឺជាមាតានៃសំណាងហើយអញ្ចឹងកុំរងចាំសំណាងត្រូវសាងដោយខ្លួនឯងដោយការតស៊ូតែបងប្អូនតស៊ូជីវិតយើងប្រឹងប្រែងអស់លទ្ធភាពតស៊ូឲ្យអស់អាហ្នឹងมันមានន័យណាបងប្អូន so diligence is the mother of luck វិរិយភាពសេចក្តីព្យាយាមមោះមុតគឺជាមាតានៃសំណាងបាទអូខេយើងមកមួយទៀតគេថាម៉េច I am a great believer in luck I find that the harder I work, the more I have of it. ចឹងពាក្យថា great believer ប្រែថាអ្នកជឿដ៏ងប់ស្រុបអ្នកជឿដ៏ខ្លាំងក្លាណាបងប្អូនងប់ជ្រុបណា in luck នឹងក្នុងរឿងសំណាងចឹងខ្ញុំសូមប្រែមួយ I am a great believer in luck យើងប្រែថាខ្ញុំគឺជាអ្នកដែលមានជំនឿសុប in luck នៅក្នុងរឿងសំណាងណាបងប្អូនបាទណាគឺលោក Thomas Jefferson នេះគឺជាបរិះនៅក្នុងក្រដាស$2បាទហើយគាត់ថាម៉េចទៀត I find that ខ្ញុំយល់ឃើញថាណាបងប្អូនខ្ញុំ find that ឡើយប្រែថាខ្ញុំរកឃើញថាក៏បានដែរ the harder I work ពាក្យថា harder ប្រែថាខ្លាំងជាងមុនអញ្ចឹង the harder I work យើងប្រែថាខ្ញុំកាន់តែខំប្រឹងប្រែងធ្វើការ the more I have of it ខ្ញុំកាន់តែមានវាហ្នឹងគឺអីវាហ្នឹងគឺសំណាងអញ្ចឹងអត្ថន័យរបស់វាបានន័យថាគាត់ជឿចេះតែរឿងសំណាងក៏ប៉ុន្តែគាត់គិតថាកាន់តែខំប្រឹងគាត់កាន់តែមានសំណាងល្អបងប្អូនquoteនេះល្អមែនទែនរៀនឲ្យចាំណាបាទតោះខ្ញុំសូមប្រែសម្រួលន័យ I am a great believer in luck ខ្ញុំគឺជាអ្នកដែលជឿងប់ស្រុបនៅក្នុងរឿងសំណាងI find that ខ្ញុំក៏រកឃើញថាឬក៏ខ្ញុំយល់ថា the harder I work ខ្ញុំកាន់តែខំប្រឹងប្រែងធ្វើការ the more I have of it ខ្ញុំកាន់តែមានសំណាងបាទអញ្ចឹងបងប្អូនព្យាយាមណាចង់បានសំណាងខំអស់ពីសមត្ថភាពតស៊ូណាបងប្អូនបាទសាងសំណាងឲ្យខ្លួនឯងអូខេបាទមកឃ្លាមួយទៀតកុងជឿបងប្អូនបាទ
លោកគាត់ថាម៉េច The superior man បងប្អូនពាក្យថា superior man យើងប្រែថាមនុស្សអស្ចារ្យកម្ពូលមនុស្សយើងអាចប្រែថាកម្ពូលមនុស្សអស្ចារ្យក៏បានដែរណា The superior man acts before he speaks ពាក្យថា acts ប្រែថាធ្វើឬក៏ប្រព្រឹត្ត before he speaks មុននឹងគាត់និយាយបានតែគេធ្វើសិនមកគេនិយាយណា and afterwards ហើយបន្ទាប់មកទៀតបន្ទាប់ពីគាត់នឹង speaks according to his actions បន្ទាប់មកគាត់និយាយ according to ប្រែថាទៅតាម his actions ទង្វើរបស់គាត់ហ្នឹងគេហៅថាកម្ពូលមនុស្សមិនមែនជាតែកុហកគេទេចង់និយាយថាមនុស្សអស្ចារ្យគឺអញ្ចឹងតោះឥឡូវយើងមើលឧទាហរណ៍ខ្ញុំសម្រួលន័យ the superior man មនុស្សអស្ចារ្យអាចតែបងប្អូនក៏ថាបានដែរមនុស្សអស្ចារ្យគឺគេ acts before he speaks គឺគេធ្វើមុននឹងគេនិយាយ and afterwards ហើយបន្ទាប់មក speaks បន្ទាប់មកបានគេនិយាយ according to នៅយោងទៅតាម his action យោងទៅតាមបទពិសោធន៍របស់គេយើងប្រែអញ្ចឹងក៏បានដែរបានតែគេធ្វើហើយគេបានអីហើយជោគជ័យហើយគេយកបទពិសោធន៍ដែលចេញពីហើយបានគេនិយាយមិននិយាយចោលសន្យាអីចោលទេហ្នឹងគេថាមនុស្សអស្ចារ្យគឺអញ្ចឹងបងប្អូនបាទតោះឥឡូវទៅមួយទៀតBarack Obama បាទលោកប្រធានាធិបតីអាមេរិកណាគាត់ថាម៉េច You can't let your failures define you ខ្ញុំសូមប្រែមួយណាបងប្អូន You can't let ពាក្យថា let កន្លែងនេះប្រែថាអនុញ្ញាតឬក៏បណ្ដោយឲ្យអនុញ្ញាតឲ្យ failures បរាជ័យណាបងប្អូន failure បរាជ័យរបស់អ្នក define យើងប្រែថាកំណត់ឲ្យទៅជាយ៉ាងនេះទៅជាយ៉ាងនោះគេថា define you កំណត់អ្នកអញ្ចឹងចាំខ្ញុំប្រែសម្រួលនៃតាមក្រោយណា You can't let your failures define you យើងប្រែថាយើងមិនបាច់ប្រែថាអ្នកមិនអាចទេយ៉ាងណាបងប្អូនបាទអ្នកមិនគួរបណ្ដោយឲ្យបរាជ័យរបស់អ្នកកំណត់ជោគវាសនារបស់អ្នកឡើយយើងប្រែអញ្ចឹងមក You have to let them teach you អ្នកត្រូវតែណា let them ហ្នឹងគឺបរាជ័យទាំងឡាយយើងឆ្លងកាត់ណាបាទអញ្ចឹងគួរតែយកអនុញ្ញាតឲ្យអាបរាជ័យទាំងអស់នោះវា teach you វាបរៀនអ្នកវិញបរៀនតែហេតុអីបានជាយើងបរាជ័យវាមកពីអីណូទៅជាមេរៀនណាមិនឲ្យតែបរាជ័យចប់ហើយអញចប់ប៉ុណ្ណឹងជីវិតអញចប់ប៉ុណ្ណឹងហើយឲ្យអាបរាជ័យនឹងវាគ្រប់គ្រងយើងបានណាអញ្ចឹងយើងត្រូវឲ្យវាបរៀនយើងអាផ្លូវនេះអញធ្លាប់ខុសហើយអត់ដើរទៀតទេដើរផ្លូវផ្សេងអញ្ចឹងបងប្អូនបាទ You have to let them អ្នកឯងត្រូវតែអនុញ្ញាតឲ្យអាបរិភាពបរាជ័យនឹង show you បង្ហាញអ្នក what to do នៅអ្វីដែលត្រូវធ្វើណា what to do នៅអ្វីដែលត្រូវធ្វើ differently next time ចឹងពាក្យថា do differently next time គឺជា phrase មួយដែលយើងប្រែថាធ្វើនៅអ្វីដែលយើងបង្ហាញនៅអ្វីដែលយើងធ្វើឲ្យវាខុសពីមុននៅពេលក្រោយ do differently ហ្នឹងប្រែថាពីមុនយើងបរាជ័យដើរផ្លូវហ្នឹងឥឡូវឈប់ដើរផ្លូវហ្នឹងដើរផ្លូវផ្សេងវិញយើងមិនមែនងាប់មកកាឡាទេចឹងអញ្ចឹងខ្ញុំបាទសូមប្រែសរុបន័យបន្តិចបងប្អូនអធិស្ឋានក្តៅចាប់ដើមក្រៅហើយណាបាទអូខេក្តៅកុំឲ្យអនុញ្ញាតឲ្យក្តៅនឹងវាកំណត់ជោគវាសនាយើងណាទៅជាមួយគ្នាអូខេតោះឥឡូវយើងទៅជាមួយគ្នា You can't let your failures define you អ្នកមិនគួរបណ្ដោយឲ្យភាពបរាជ័យ define you កំណត់ជោគវាសនារបស់អ្នកថាចប់ត្រឹមនឹងទេ You have to let them teach you អ្នកត្រូវតែយកអបរាជ័យទាំងនោះឲ្យវា teach you មកបង្រៀនអ្នកវិញថាហេតុអីបានវាខុសចេះ You have to let them show you អ្នកត្រូវតែអនុញ្ញាតឲ្យអាភាពបរាជ័យនោះវា show you បង្រៀនអ្នកបង្ហាញអ្នក what to do នៅអ្វីដែលត្រូវធ្វើ differently next time ឲ្យខុសពីមុននៅពេលក្រោយលើក្រោយកុំឲ្យធ្វើចឹងទៀតកុំឲ្យខុសចឹងទៀតណាបងប្អូនអញ្ចឹងអត្ថន័យនៃ quote នេះបានន័យថាយើងបរាជ័យហើយកុំតន់ងាប់មកកាឡាកុំតន់អស់សង្ឃឹមព្យាយាមឲ្យវាបរៀនយើងឈប់ធ្វើអញ្ចេះកែខ្លួនអញ្ចេះដើរអញ្ចេះវិញជីវិតយើងណាដែលមិនធ្លាប់ខុសណាដែលមិនធ្លាប់បរាជ័យបងប្អូនបាទ alright មកពាក្យមួយទៀត clear នេះក៏មានន័យល្អដែលបងប្អូនគួរតែសិក្សាជាមួយគ្នាណាបាទគេថាម៉េចបងប្អូន Action is the foundational key to all success
action យើងប្រែថាសកម្មភាពពាក្យថា foundational key ពាក្យថា key យើងប្រែថាកត្តាឬក៏ប្រែថាកន្លឹះណាបងប្អូនបាទកត្តាឬកន្លឹះ to all success គេថាឆ្ពោះទៅរកភាពជោគជ័យណាបាទទាំងឡាយទាំងពួង all success បងប្អូនបាទអញ្ចឹងខ្ញុំសូមប្រែសម្រួលន័យគេថាសកម្មភាពអាទង្វើដែលយើងធ្វើវាគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់ទ្រឹស្ដីរបស់យើងការសិក្សាចំណេះដឹងរបស់យើងវាជាកត្តាមួយហើយក៏ប៉ុន្តែអាកត្តាមូលដ្ឋានគ្រឹះសំខាន់ជាងនឹងទៅទៀតគឺសកម្មភាពមានតែសកម្មភាពទេដែលជាកូនសោដ៏សំខាន់ឆ្ពោះទៅរកភាពជោគជ័យគិតឲ្យមិនធ្វើបានអីមកវិញបងប្អូនមានបញ្ចេញសកម្មភាពលទ្ធផលមិនដឹងតែអញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំសូមសម្រួលន័យ action is the foundational key ប្រែថាសកម្មភាពទង្វើការប្រព្រឹត្តគឺជា foundational key យើងប្រែថាមូលដ្ឋានគ្រឹះដ៏សំខាន់ឆ្ពោះទៅរក all success ភាពជោគជ័យទាំងឡាយទាំងពួងអញ្ចឹងមានតែការធ្វើទេដូចបងប្អូនរៀនភាសាអង់គ្លេសអញ្ចឹងគឺថាទ្រឹស្ដីស្ដាប់គ្រូច្រើនហើយស្អីបានហើយនៅឡើយតែអនុវត្តនៅឡើយតែធ្វើទេយើងធ្វើឬអត់តែប៉ុណ្្នឹងឯងអញ្ចឹងបងប្អូនបាទOkay, so that's all for today, everyone. អរគុណច្រើនបងប្អូនដែលបានរៀន quote ជាមួយខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូមួយក្រោយទៀតបាទសូមអរគុណសូមជម្រាបលា Bye bye